ខ្ញុំត្រូវបានក្មេងៗជេរខ្លាំងមែនតើបន្ទាប់ពីខ្ញុំបានចេញវីដេអូពាក់ព័ន្ធជាមួយនឹងការជិះកង់ហ្នឹងហើយការជិះកង់នៅក្រោយឡានណាបងប្អូនចាអូយចង់និយាយថាគ្នាគេចូលមកកាន់ជើងឬមួយក៏ចូលមកសម្រុកជេរខ្ញុំខ្លាំងមែនតើហ្មងហើយក្មេងទាំងអស់ហ្នឹងអត់មានក្មេងស្រីទេសិតតែក្មេងប្រុសដែលចូលមកជេរហ្នឹងណាហើយសិតតែងែងហើយសិតតែមីងែងហ្នឹងហើយអ្នកខ្លះជេរដល់ម្រាយខ្ញុំទៀតហ៎អឺហើយចូលមក chat ផងហើយសិតតែមីចូលមីចេះមួយចុះពីរដល់ពេលខ្ញុំឃើញអញ្ចឹងទៅបានខ្ញុំដឹងថាកម្រិតនៃការអប់រំក៏ដូចជាសិលធម៌របស់គាត់គឺខ្សោយខ្លាំងមែនតើហ្មងណាក៏ដល់ពេលខ្ញុំបង្ហាញបញ្ចេញអាវីដេអូហ្នឹងទៅបានខ្ញុំដឹងថាក្មេងមួយចំនួនណាគឺខ្វះការអប់រំខ្លាំងមែនតើខ្វះការអប់រំទី1ហ្នឹងគឺពីអាណាព្យាបាលទី2ហ្នឹងគឺពីសាលាដោយសារតែខ្ញុំគិតថាពួកគាត់ទៅសាលាប្រហែលអត់ដែរចូលសាលាទេឬមួយក៏ចូលដែរប៉ុន្តែអត់ស្ដាប់គ្រូអីចេះមួយចុះពីរទៅគេហៅថាសិស្សឆ្លើយសិស្សផ្កើអញ្ចឹងណាបងប្អូនចាហើយបើសិនជាអាណាព្យាបាលគាត់អត់មានពេលធម្មតាតែគាត់រកស៊ីគាត់អីគាត់អត់សូវមានពេលបដិបដៅកូនទេអញ្ចឹងទុកឲ្យសាលាឬមួយក៏គាត់ត្រូវឲ្យកូនចូលរៀនចូលអីដើម្បីឲ្យគ្រូអីហ្នឹងរបៀបថាចេះធ្វើជាម្ដាយឪពុកទី2ដើម្បីបដិបដៅអញ្ចឹងណាប៉ុន្តែខ្ញុំគិតថាពួកគាត់ចូលរៀនដែរប៉ុន្តែប្រហែលអត់ស្ដាប់គ្រូទេមកទៅព្រោះដោយសារតែបងប្អូនអាចចូលទៅមើលវីដេអូនឹងបានខ្ញុំដូចជាអត់មាននិយាយអីជេរទៅដល់ពួកគាត់ឬមួយក៏ជេរដល់ម៉ាក់ប៉ាគាត់ហើយវីដេអូខ្ញុំធ្វើហ្នឹងគឺចង់និយាយថាដោយសារតែខ្ញុំឃើញក្មេងៗពេកហើយខ្ញុំចិត្តតែស្ដាយអាយុជីវិតរបស់ពួកគាត់ចឹងទៅអាចុះបើគាត់ជិះភ្លើមែនបងប្អូនគិតមើលមើលដូចខ្វះកន្លែងជិះទៅជិះក្រោយឡានអាហើយចុះបើសិនជាឡានចាប់ហ្វ្រាំងឬមួយក៏ឡានមកពីក្រោយនេះអាឡានមកពីក្រោយកង់គាត់វាដាច់ហ្វ្រាំងដាច់អីទៅបងប្អូនគិតមើលមិនតប៉ែតដូចជាជៀនយើងនិយាយក្នុងគោលបំណងល្អហើយស្ដាយជីវិតគាត់ក៏ដូចជាស្ដាយជំនួសឪពុកម្ដាយគាត់ណានិយាយទូមានព្រានព្រានបដៅដល់ពេលឲ្យលែងចូលមកជេរឯងយកជេរឯងយកហៅសតមីងែងហៅអីចេះមួយចុះពីរហើយសតតែក្មេងប្រុសថាអាយុបងខ្ញុំឬមួយក៏មិនអានោះខ្ញុំអត់និយាយណាដល់ពេលខ្ញុំចូលទៅមើល profile ក្មេងៗខ្លាំងមែនតើហ្មងសិតសេរីគ្នាគេអ្នកជិះកង់ហ្នឹងណាហើយហៅខ្ញុំសិតតែងែងហើយខ្ញុំសិតតែមីណែអញបង្កើតក្បាលពួកឯងបានណាអញចង់និយាយថាអញ្ចឹងណាមិនឃើញក្មេងអញ្ចឹងតែមិនមែនអាយុតិចទេណាអញចង់និយាយថាបង្កើតក្បាលពួកឯងបានចង់និយាយថាអញ្ចឹងកុំហៅគេស្រីមីដាច់សាច់អញ្ចឹងពេកហ្នឹងហើយព្រោះដោយសារតែយើងអនាគតទៅយើងក៏ជាប្តីគេដែរហើយយើងមានម្ដាយយើងមានបងប្អូនណាយើងមានយាយយើងមានអីជាស្រីដែរបើសិនជាយើងចង់និយាយថាពួកឯងហៅខ្ញុំហៅមីហៅងែងហៅអីចឹងវាដូចតែហៅគ្រួសាររបស់អ្នកឯងទេហ្នឹងហើយដូចតែហៅគ្រួសារដូចហៅម្ដាយហៅបងប្អូនហៅអីចឹងទេព្រោះដោយសារតែហៅអីហៅទៅខ្ញុំអត់ទទួលទេចាហើយយើងត្រូវចាំថាធំឡើងយើងក៏ជាប្តីគេដែរណាបើសិនជាមានកូនហើយបើគេហៅកូនអ្នកឯងបើគេហៅប្រពន្ធអ្នកឯងបើគេហៅម្ដាយអ្នកឯងហៅមីហៅងៃហៅអីចឹងតែយើងទទួលយកបានអត់ទាំងដែលខ្លួនឯងក្បាលមិនទាន់ជ្រុះអាចក្បីពីក្បាលហើយមកហៅគេដែលគេបង្កើតក្បាលឯងបាននេះអឺហៅគេហៅសតងៃហៅសតមីនេះពាក្យទូមានព្រាមបដៅអត់ចេះយកអត់ចេះស្ដាប់ខ្ញុំនិយាយហ្នឹងដោយសារតែខ្ញុំគិតពីអនាគតរបស់ពួកគាត់ខ្ញុំគិតថាអញ្ចឹងបើសិនជាមានបញ្ហាអីមួយភ្លាត់ណាដូចខ្ញុំនិយាយចឹងបងប្អូនចាដំរីជើង4គង់តែមានភ្លាត់ណាអ្នកដែលគេចេះខ្លាំងជាងនឹងទៀតគេនៅតែភ្លាត់ងាប់ក្រុមឡានចោះតម្រាំតែខ្លួនឯងក្មេងៗមានបទពិសោធន៍ស្អីគេអារឿងជិះកង់ហ្នឹងហ៎បទពិសោធន៍ប្រហែលឆ្នាំអញសួរថាអញ្ចេះហើយទៅបថុយជិះកញ្ឆក់កញ្ឆក់នៅក្រោយឡានដល់ពេលគេនិយាយគេអីទៅអត់ចេះទទួលយកបើអត់ទទួលយកទេក៏អស់ចោលទៅចាំបាច់មកជេរគេហៅគេសតមីហៅសតងៃទេបើថាក្នុងវីដេអូហ្នឹងខ្ញុំជេរពួកគាត់អីចេះមួយចុះពីរតែអាហ្នឹងខ្ញុំទទួលណាថាខ្ញុំខុសដោយសារតែខ្ញុំជេរតែខ្ញុំអត់មានបានជេរសោះនិយាយទូមានព្រាមបដៅដោយសារតែនេះអាណិតជីវិតណាព្រោះដោយសារតែឥឡូវហ្នឹងគ្រោះថ្នាក់វាមានច្រើនណាស់ចាយុគ9នេះគ្រោះថ្នាក់ចរាចរណ៍ច្រើនមែនតើចុះបើសិនជាចង់និយាយថាកង់ហ្នឹងខ្ញុំចូលមើល comment ដូចជាប្រភេទកង់អត់ប្រាំងទៀតណាបងប្អូនចាឲ្យតែមានប្រាំងណាចាប់ចុះបើសិនជាគ្រោះថ្នាក់មកចង់និយាយថាសេចក្តីស្លាប់គឺនៅជុំវិញខ្លួនរហូតហើយអត់មានទៅណាទេតភ្លាត់តែមិនបន្តិចងាប់ចោលឪពុកម្ដាយងាប់ចោលអីហើយសួរថាអ្នកមានវិវត្តសារីអ្នកពិបាកចិត្តអ្នកអីថាតើពីណាគេមិនឪពុកម្ដាយខំត្រុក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 រលុយចិញ្ចឹមកូនតាំងពី9ខែនៅក្នុងពោះ9ខែ10ថ្ងៃបង្កើតមកអត់ឈាមទាំងធ្លុកចិញ្ចឹមឡើងបានប៉ុណ្្នឹងចេះជិះកង់ហើយយកជីវិតយកទៅបំផ្លាញឬមួយក៏យកទៅចោលនៅលើដងវិថីអញ្ចឹងតើសួរថាបើសិនជាមានបញ្ហាអីឪពុកម្ដាយនឹងអត់ស្ដាយសំណោះឬមួយក៏មិនហ៎គេនិយាយហ្នឹងគេនិយាយចង់ឲ្យយើងហ្នឹងស្រឡាញ់ជីវិតរបស់ខ្លួនឯងហើយមួយមួយសើថាជិះបាំងខ្យល់ខ្លាចហត់ខ្លាចអីអើបើជិះកង់ខ្លាចហត់តម្លៃជិះធ្វើអីហ៎សួរថាចេះជិះធ្វើអីជិះឲ្យមានប្រយោជន៍ហើយជិះកំពល់ទុកដល់គេបើសិនជាយើងមានបញ្ហាអីមួយវាភ្លាត់ចូលក្រោមឡានគេឬមួយក៏មិនអាហ្នឹងវាមិនចង្រៃដល់ឡានគេវាមានបញ្ហាដល់គេទៀតអាហ្នឹងវាអញ្ចឹងណាហើយឬមួយក៏យើងជិះហាត់ប្រានជិះអីក៏វាមិនមែនត្រូវជិះគៀកគៀកឬមួយក៏បើបាំងខ្យល់យកអាកង់ពីរខាងមុខហ្នឹងយកមកជិះទន្ទឹមអមទៅខាងមុខឲ្យវាជួយបាំងទៅហើយចាំបាច់យកឡានយកមកបាំងហើយមើលនៅក្នុងវីដេអូហ្នឹងស្រាវខ្លាំងមែនតើអានេះអត់ភ្លាត់បើសិនជាភ្លាត់វិញ100%ដឹងតែតួអីហ្នឹងហើយបើមិនបោកទេក៏ត្រូវតែអញ្ចឹងទៅបានគេថាគ្មានគ្រូបាអាចារ្យណាបដៅព្រះអង្គបានណាអាហ្នឹងឯងហ្នឹងហើយធ្វើបាបតែខ្លួនឯងធ្វើបាបខ្លួនឯងអស់ចិត្តហើយធ្វើបាបទាំងឪពុកម្ដាយទៀតសួរថាបើខ្លួនឯងស្លាប់ឬមួយក៏មានបញ្ហាមិនមិនទៅខាតពេលទាំងអស់គ្នាហ្នឹងខាតពេលទាំងឪពុកម្ដាយខាតទាំងលុយណាបាត់បង់ច្រើនខ្លាំងមែនតើអត់ចេះគិតណាកើតមកនេះអាខួរនេះមានខួរគិតណាក៏មានតែសម្បកក្បាលអត់ខួរខួរ1គីឡូ2ខាំម៉ែឲ្យរៀនឲ្យអីច្រើនណាស់ហ្នឹងហើយគួរតែយកអាចចំណេះហ្នឹងយកមកគិតរឿងជាអាកង់នឹងប្រសេប្រសាយតាមផ្លូវហ្នឹងមានករណីច្រើនមែនតើចូលក្រុមឡានឬមួយក៏គ្រោះថ្នាក់ចរាចរណ៍មានច្រើនតែមកពីយើងអត់ដែរមើលព័ត៌មាន។ គេនឹកគិតគេនឹកឃើញអាណិតដល់ជីវិតបានគេនិយាយណែខ្ញុំនិយាយនឹងអត់មានបានផលប្រយោជន៍មកខ្ញុំសោះហើយខ្ញុំនិយាយនឹងល្បីខ្ញុំមិនមែនខ្ញុំអត់មានល្បីអត់ចង់ល្បីអីដោយសារអញ្ចឹងអញ្ចឹងហើយលោកឲ្យចូលមើលវីដេអូខ្ញុំមួយមួយទៅហ្នឹងហើយអត់មានរឿងមកល្បីអីដោយសារតារឿងកប៉ិកកំប៉ុងអញ្ចឹងទេនឹកឃើញថាស្ដាយជីវិតវាក្មេងៗពេកបើងាប់ពីក្មេងអញ្ចឹងទៅវាមិនទាន់បានធ្វើអីសម្រាប់គោលបំណងផងចុះបើសិនជាងាប់បាត់អាហ្នឹងមិនស្ដាយអីគេនឹកគិតនេះមិនមែនកូនខ្ញុំទេហ្នឹងហើយមិនមែនកូនខ្ញុំទេហេតុអីក៏ខ្ញុំត្រូវអស់ទឹកមាត់មកនិយាយអារឿងអញ្ចឹងអញ្ចឹងនិយាយដាស់ស្មារតីនិយាយឲ្យដឹង។